សូមស្វាគមន៍មកកាន់កម្មវិធី Update Today គ្រូពេទ្យ47នាក់ត្រូវបានកាត់ទោសពាក់ព័ន្ធនឹងការស្លាប់ទារកជាង10នាក់ក្រុមគ្រូពេទ្យ47នាក់ត្រូវបានកាត់ទោសនៅក្នុងប្រទេសទួរគីតាក់ទងទៅនឹងការចោទប្រកាន់ថាបានធ្វើឲ្យទារកដែលទើបនឹងកើតបានស្លាប់និងថាក្រុមគ្រូពេទ្យខាងលើបានផ្ទេរទារកទើបនឹងកើតដើម្បីរកប្រាក់ចំណេញតាមរយៈថ្លៃព្យាបាលរដ្ឋអញ្ញាក្នុងតំបន់បាននិយាយថាវេជ្ជបណ្ឌិតគិលានុបដ្ឋយិកានិងអ្នកបើកបររថយន្តសង្គ្រោះត្រូវទទួលខុសត្រូវចំពោះការស្លាប់របស់ទារកយ៉ាងតិច10នាក់ជាមួយគ្នានេះចុងចោតត្រូវបានចោតប្រកាន់ពីបទធ្វើរោគវិនិច្ឆ័យមិនពិតដើម្បីផ្ទេរទារកទៅមន្ទីរពេទ្យឯកជន19ផ្សេងទៀតដើម្បីព្យាបាលរោគមិនចាំបាច់យោងតាមឯកសារចោតប្រកាន់មាន1400ទំព័របានឲ្យដឹងថាអ្នកដែលពាក់ព័ន្ធបានចែករំលែកថ្លៃសេវាទៅតាមអង្គភាពរបស់គេទោះជាយ៉ាងណាជនជាប់ចោតបានបដិសេធការចោតប្រកាន់ពួកគេបាននិយាយថាពួកគេបានធ្វើការសម្រេចចិត្តដោយស្មោះត្រង់និងបានផ្ដល់ការថែទាំល្អបំផុតដល់ទារកជនជាប់ចោតម្នាក់ក្នុងចំណោមជនជាប់ចោតទាំងអស់គឺលោកវិជ្ជបណ្ឌិតហ្វីរ៉ាត់សារីបានប្រាប់តុលាការថាអ្វីអ្វីគ្រប់យ៉ាងត្រូវបានធ្វើស្របតាមនីតិវិធីដោយឡែកនៅពេលតុលាការកំពុងបើកសវនាការកាត់ទោសក្រុមគ្រូពេទ្យមានមនុស្សរាប់សិបនាក់បានចូលរួមក្នុងការតវ៉ាមួយនៅខាងក្រៅតុលាការក្បែរទីក្រុងអ៊ីស្តង់ប៊ូលដោយស្រែកថាឃាតករសម្លាប់ទារកនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយមន្ទីរពេទ្យឯកជនគួរតែត្រូវបានបិទជាមួយគ្នានេះប៉ូលីសបានបើកការស៊ើបអង្កេតមួយបន្ទាប់ពីមានការផ្ដាល់ព័ត៌មានអនាមិកក្នុងខែមីនាឆ្នាំ2023ជាលទ្ធផលមន្ទីរពេទ្យឯកជន10ទីតាំងត្រូវបានដកហូតអញ្ញាប័ណ្ណដែលឡែកប្រសិនបរិកឃើញថាមានកំហុសចុងចោតទាំងអស់និងប្រឈមការផ្ដន់ទោសដាក់ពន្ធនាគាររយៈពេលយូរពីបទមនុស្សឃាតដោយការធ្វេសប្រហែសការក្លែងបន្លំនិងការបោកប្រាស់ជប៉ុននិយាយថាទ័ពកូរ៉េខាងជើងក្នុងសង្គ្រាមអ៊ុយក្រែនប៉ះពាល់សន្តិសុខអាស៊ីបូព៌ារដ្ឋមន្ត្រីការបរទេសជប៉ុនបានប្រមានថាកងទ័ពកូរ៉េខាងជើងដែលចូលក្នុងចំនួនអ៊ុយក្រែនមានឥទ្ធិពលយ៉ាងខ្លាំងដល់សន្តិសុខអាស៊ីបូព៌ាការលើកឡើងបែបនេះគណៈលោកតាកេស៊ីអ៊ីវ៉ាយ៉ារដ្ឋមន្ត្រីការបរទេសជប៉ុនស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីមានរបាយការណ៍ជាច្រើនថាទីក្រុងព្យុងយ៉ាងបានបញ្ជូនទាហានរាប់ពាន់នាក់ទៅកាន់ប្រទេសរុស្ស៊ីដោយលោកខាងលិចនិងអ៊ុយក្រែនបាននិយាយថាទាហានកូរ៉េខាងជើងកំពុងប្រតិបត្តិការនៅក្នុងតំបន់ព្រំដែនខឺសរបស់រុស្ស៊ីរួចហើយប្រទេសជប៉ុនបានចូលរួមជាមួយទីក្រុងសេអ៊ូលក្នុងការថ្កោលទោសកូរ៉េខាងជើងចំពោះការគាំទ្រទីក្រុងមូស្គូលោកអ៊ីវ៉ាយ៉ាបាននិយាយទៀតថាស្ថានភាពនេះមិនត្រឹមតែធ្វើឲ្យស្ថានភាពអ៊ុយក្រែនធ្ងន់ធ្ងរប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានផលប៉ះពាល់យ៉ាងខ្លាំងចំពោះស្ថានភាពសន្តិសុខនៅអាស៊ីបូព៌ាទាំងមូលលោកបន្តថាយើងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការវិវត្តបែបនេះហើយយើងសូមថ្កោលទោសយ៉ាងខ្លាំងរដ្ឋមន្ត្រីរូបនេះបានទៅទស្សនកិច្ចទីក្រុងប៊ូឆាដែលជាទីក្រុងមួយនៅខាងក្រៅទីក្រុងគៀវជាកន្លែងដែលកងកម្លាំងរុស្ស៊ីត្រូវបានគេជឿថាបានប្រព្រឹត្តអំពើឃោរឃៅយ៉ាងធ្ងន់ធ្ងរលើជនស៊ីវិលអំឡុងពេលកាន់កាប់រយៈពេលខ្លីនៃសង្គ្រាមរដ្ឋមន្ត្រីការបរទេសជប៉ុនរូបនេះបាននិយាយទៀតថាជំហររបស់យើងនៅតែមិនផ្លាស់ប្ដូរគឺជប៉ុននឹងឈរជាមួយអ៊ុយក្រែនលោកអ៊ីវ៉ាយ៉ាបន្តថាលោកបានយល់ព្រមជាមួយសមភាគីអ៊ុយក្រែនគឺលោកអេនឌ្រីស៊ីប៊ីកា
សម្រាប់ទីក្រុងតូក្យូនិងទីក្រុងគៀវដើម្បីរៀបចំកិច្ចសន្ទនាគោលនយោបាយសន្តិសុខកម្រិតខ្ពស់ទ្វេភាគីរួមទាំងការពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងលើការចែករំលែកព័ត៌មានសម្ងាត់ស្ដីពីសន្តិសុខចំណែកលោកស៊ីប៊ីកាបាននិយាយថាទីហានកូរ៉េខាងជើងដែលចូលមកក្នុងចំនួនអ៊ុយក្រែនគឺជាភស្តុតាងនៃការគំរាមកំហែងអនាគតមិនត្រឹមតែអឺរ៉ុបប៉ុណ្ណោះទេប៉ុន្តែគឺជាការគំរាមកំហែងទាំងអាស៊ីបូព៌ានិងសន្តិសុខពិភពលោកទាំងមូលក្បួនរថយន្តដឹកស្បៀង109គ្រឿងទៅតំបន់កាហ្សាត្រូវបានប្លន់ភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនហៅកាត់ថា UNRWA បាននិយាយថាក្បួនរថយន្តដឹកជំនួយ109គ្រឿងរបស់អង្គការសហប្រជាជាតិដែលដឹកស្បៀងអាហារត្រូវបានប្លន់នៅតំបន់កាហ្សាកាលពីថ្ងៃសៅរ៍ក្នុងចំណោមនោះរថយន្តដឹកស្បៀង97គ្រឿងបានបាត់ហើយអ្នកបើកបរត្រូវបានភ្ជង់នឹងកំភ្លើងដើម្បីដកជំនួយរបស់ពួកគេបន្ទាប់ពីឆ្លងកាត់តំបន់កេរ៉េមសាឡឹមដែលគ្រប់គ្រងដោយអ៊ីស្រាអែលនៅភាគខាងត្បូងកាហ្សាសកម្មភាពនេះត្រូវបានហៅថាជាឧបទ្វហេតុដ៏អាក្រក់បំផុតមួយដែលបានកើតឡើងសាកសីដែលបានឃើញផ្ទាល់ភ្នែកបាននិយាយថាក្បួនរថយន្តនេះត្រូវបានវាយប្រហារដោយបរិសុទ្ធពាក់ម៉ាស់បានគប់គ្រាប់បែកដៃនិងប្រើអាវុធផ្សេងទៀតលោកហ្វីលីបឡាសារីនីមន្ត្រីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនមិនបានកំណត់អត្តសញ្ញាណជនល្មើសនោះទេប៉ុន្តែលោកបាននិយាយថាយើងពិបាកធ្វើប្រតិបត្តិការផ្តល់ជំនួយនៅក្នុងតំបន់កាហ្សាដើម្បីជួយពលរដ្ឋរងគ្រោះបើគ្មានការអន្តរាគមន៍ភ្លាមៗទេនឹងមានការខ្វះខាតស្បៀងអាហារធ្ងន់ធ្ងរហើយស្ថានភាពនឹងកាន់តែអាក្រក់ទៅអាក្រក់ទៅសម្រាប់មនុស្សជាង2លាននាក់ដែលកំពុងតែពឹងអាស្រ័យលើជំនួយមនុស្សធម៌ដើម្បីរស់រានមានជីវិតនៅក្នុងតំបន់កាហ្សាសូមអរគុណសម្រាប់ការតាមដានកម្មវិធី Update Today